សួស្តីបងប្អូនក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាបងប្អូនជួយចុច like ចុច share comment ទាំងអស់គ្នាឲ្យជាងចម្លាក់ម្នាក់ពីរម្នាក់បីមកជាងចម្លាក់មានកម្លាំងធ្វើការបងប្អូនហើយមានកម្លាំងធ្វើការទៅគាត់បានអីអីគេហ្នឹងណាបងប្អូនដឹងហើយមនុស្សចាស់ហើយហ្នឹងជួយជួយទៅឲ្យបានបនទៅក្មេងៗហ្នឹងយើងជួយមនុស្សចាស់ទៅគាត់បានបនដែរ like share comment ម្នាក់មួយម្នាក់មួយទៅបងប្អូនដើម្បីតាមបបបអបមាថាណែបណ្ដាច់អីឃើញក៏បណ្ដាច់ជួយដែរអូបណ្ដាច់បើកឃើញវីដេអូជាងចម្លាញ់ដឹងជួយចិត្តយ៉ាងណាទេមើលទៅបណ្ដាច់ឃើញស្រឡាញ់បណ្ដាច់អបអរសាទរអបមាតែគាត់ឃើញអីទេណាខ្ញុំអបមាទេណាមិនយើងមិនមិនយើងមិនតែទេណាបើសង្ឃឹមជាងគេសង្ឃឹមបងប្អូនយើងទេសង្ឃឹមទាំងស្រុងហ្មងខំតែ like share comment ហ្នឹងសង្ឃឹមខំទាំងស្រុងហើយអត់មានថ្ងៃងាកងាករេទេសង្ឃឹមទាំងស្រុងហើយបងប្អូន like comment share បងប្អូនបានសេចក្តីសុខសេចក្តីចម្រើនរកស៊ីទទួលទានមានបានបងប្អូនណាបង like comment ឲ្យមនុស្សចាស់នេះម្នាក់មកបងប្អូនរកស៊ីមានបានទៅកណាជាតិទៅដីសុខទៅចម្រើននៅរកស៊ីមានបានទៅគុំតែការវិទ្យានឹងទៅអប់ជ្រុះខ្ចីសុខសប្បាយទាំងអស់គ្នា។